កម្មវិធីមនុស្សធម៌នេះមិនមែនជាស្ថាបិនសូមប្រកាសស្វែងរកក្រុមគ្រួសាររបស់លោកស្រីអាញ៉ော့លោកស្រីអាញ៉ော့មិនបានចាំថាលោកស្រីមានស្រុកកំណើតនៅឯណានោះទេគ្រាន់តែលោកស្រីចាំបានថាពេលដែលគេជំនះចេញគឺលោកស្រីរស់នៅទីក្រុងភ្នំពេញព្រោះលោកស្រីឬមេដោះរបស់លោកស្រីនិយាយថាយើងត្រូវបានគេជំនះចេញពីទីក្រុងភ្នំពេញហើយចំពោះលោកស្រីចាំបានថាខ្លួនឯងមានឈ្មោះអាញ៉ော့តែប៉ុណ្ណោះព្រោះនេះគឺជាឈ្មោះមេដោះរបស់លោកស្រីបានហៅការដែលនៅជួបជុំគ្នាចាំបានតែគេហៅឪពុករបស់លោកស្រីថាប៉ាអាញ៉ော့ចំណែកម្ដាយគេហៅថាម៉ាក់អាញ៉ော့តែប៉ុណ្ណោះលោកស្រីមានបងប្អូនបង្កើតចំនួន3នាក់ស្រី2នាក់លោកស្រីជាកូនស្រីទី3លោកស្រីបានបែកពីក្រុមគ្រួសាររបស់លោកស្រីនៅឆ្នាំ1975ពេលដែលគេជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនសូមប្រកាសស្វែងរកក្រុមគ្រួសាររបស់លោកស្រីអាញ៉ော့ប្រសិនបើក្រុមគ្រួសារឬសាច់ញាតិឬអ្នកដែលបានស្គាល់បានឮដំណឹងប្រកាសស្វែងរកនេះសូមទំនាក់ទំនងមកកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនតាមរយៈទូរស័ព្ទលេខ0975097097កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនផ្ដល់សេវាកម្មឥតគិតថ្លៃសម្រាប់ប្រជាជនកម្ពុជាក្នុងការស្វែងរកសាច់ញាតិដែលបានបែកគ្នានៅក្នុងសម័យសង្គ្រាមឬបានបែកគ្នាដោយសារមូលហេតុផ្សេងៗជាច្រើនទៀតនៅក្រោយសម័យសង្គ្រាមសូមទំនាក់ទំនងមកកាន់កម្មវិធីយើងខ្ញុំតាមរយៈទូរស័ព្ទលេខ0975097097ឬមកទំនាក់ទំនងដោយផ្ទាល់នៅអគ្គនាយកដ្ឋានវិសុនិងទូទួបាយយ័ន្ត